chào. Sự
បាទអូផ្លែដល់ទៀតមីងជួយវិញតែខ្លួនគឺបាទវាហើយវិញបាទយកអត់ដែរជើងវាហើយតែជើងវាហើយណាវិញបាទមកមកវិញវិញបែវ